ជំពូក10ព្រះយេស៊ូទ្រង់ក៏ក្រោកឡើងយាងចេញពីទីនោះទៅឯព្រំដែនស្រុកយូដានៅខាងនីទន្លេចកដានមានមនុស្សកកកុញប្រជុំគ្នាឯទ្រង់ម្ដងទៀតហើយទ្រង់ក៏បង្រៀនគេតាមទម្លាប់ទ្រង់ពួកផារីស៊ីគេមកល្បងសួរទ្រង់ពីច្បាប់ដែលនឹងលែងប្រពន្ធបានឬមិនបានតែទ្រង់មានបន្ទូលឆ្លើយថាតើលោកម៉ូសេបានបង្គាប់មកអ្នករាល់គ្នាថាដូចម្ដេចគេទូលថា លោកបានអនុញ្ញាតឲ្យធ្វើសម្បត់លះលែងហើយឲ្យលែងទៅទ្រង់មានបន្ទូលឆ្លើយថាដែលលោកបានតែងច្បាប់នោះឲ្យអ្នករាល់គ្នាគឺដោយព្រោះតែចិត្តអ្នករាល់គ្នារឹងរូសប៉ុណ្ណោះប៉ុន្តែតាំងពីដើមកំណើតមនុស្សមកនោះព្រះទ្រង់បានបង្កើតគេជាប្រុសជាស្រីដោយហេតុនោះបានជាមនុស្សប្រុសតែនឹងលាចេញពីឪពុកម្ដាយដែរទៅនៅជាប់នឹងប្រពន្ធវិញហើយអ្នកទាំងពីរនោះនឹងត្រឡប់ជាសាច់តែមួយ គេមិនមែនជាពីរទៀតគឺជាសាច់តែមួយសុទ្ធដូច្នេះកុំឲ្យអ្នកណាពង្រត់មនុស្សដែលព្រះបានផ្សំគុំគ្នាឡើយកាលកំពុងនៅក្នុងផ្ទះនោះពួកសិស្សទូលសួរទ្រង់ពីសេចក្តីដដែលម្ដងទៀតហើយទ្រង់មានបន្ទូលថាអ្នកណាដែលនឹងលែងប្រពន្ធទៅយកមួយទៀតនោះឈ្មោះថាផិតប្រពន្ធហើយ បើស្ត្រីណាលែងប្តីទៅយកមួយទៀតនោះក៏ឈ្មោះថាបានផិតប្តីដែររួចមានគេនាំក្មេងតូចៗមកថ្វាយទ្រង់ពាល់ប៉ុន្តែពួកសិស្សបន្ទោសដល់ពួកអ្នកដែលនាំវាមកកាលព្រះយេស៊ូវបានឃើញនោះទ្រង់ខ្នន់ក្នុងព្រះហឫទ័យក៏មានបន្ទូលទៅគេថាទុកឲ្យកូនក្មេងមកឲ្យខ្ញុំចុះកុំខាត់វាឡើយត្បិតនៅគោព្រះមានសុទ្ធតែមនុស្សដូចវារាល់គ្នាដែរ ហើយខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកណាដែលមិនទទួលនគរព្រះដូចជាកូនក្មេងមួយនេះនោះមិនបានចូលទៅក្នុងនគរនោះឡើយទ្រង់ក៏ឱបវារាល់គ្នាហើយដាក់ព្រះហស្ថលើទាំងប្រទៀនពរឲ្យផងកាលទ្រង់យាងចេញទៅតាមផ្លូវនោះមានម្នាក់រត់មកលុតជង្គង់ក្រាបចុះនៅចំពោះទ្រង់ទូលសួរថាលោកគ្រូល្អអើយតើត្រូវឲ្យខ្ញុំធ្វើដូចម្តេចប្រយោជន៍ឲ្យបានគ្រងជីវិត រស់អស់កាលជានិច្ចព្រះយេស៊ូវមានបន្ទូលទៅគាត់ថាហេតុអ្វីបានជាអ្នកហៅខ្ញុំថាល្អដូច្នេះគ្មានអ្នកណាល្អសោះមានតែមួយគឺជាព្រះប៉ុណ្ណោះអ្នកបានស្គាល់បញ្ញត្តិទាំងប៉ុន្មានហើយដែលថាកុំឲ្យផិតឲ្យសោះកុំឲ្យសម្លាប់មនុស្សឲ្យសោះកុំឲ្យលួចឲ្យសោះកុំឲ្យធ្វើជាទីបន្ទាល់ខ្លែងឲ្យសោះកុំឲ្យបំបត្តិគេឲ្យសោះចូលគោរពប្រតិបត្តិដល់ឪពុកម្ដាយឯង តែគាត់ទូលឆ្លើយថាលោកគ្រូខ្ញុំបានកាន់តាមសេចក្តីទាំងនោះតាំងពីក្មេងមកដែរព្រះយេស៊ូវទ្រង់ទតទៅគាត់ដោយស្រឡាញ់ហើយមានបន្ទូលថាអ្នកនោះខ្វះកិច្ចមួយទៀតគឺត្រូវទៅលក់របស់ទ្រព្យអ្នកទាំងប៉ុន្មានចែកទានឲ្យដល់ពួកអ្នកក្រទៅនោះអ្នកនឹងបានទ្រព្យសម្បត្តិនៅលើស្ថានសួគ៌វិញរួចឲ្យទុកឈើឆ្កាងមកតាមខ្ញុំចុះតែគាត់មានចិត្តព្រួយណាស់ដោយឮពាក្យនោះ ក៏ចេញទៅទាំងក្តីទុកព្រោះគាត់មានសម្បត្តិច្រើនណាស់ព្រះយេស៊ូវទ្រង់ទតងាកជុំវិញហើយមានបន្ទូលទៅពួកសិស្សថាដែលមនុស្សអ្នកមានចូលទៅក្នុងនគរព្រះនោះពិបាកណាស់ឯពួកសិស្សក៏នឹកស្ងើចនឹងព្រះបន្ទូលទ្រង់តែទ្រង់មានបន្ទូលទៅគេម្ដងទៀតថាកូនអើយពួកអ្នកដែលជាប់ចិត្តនឹងទ្រព្យសម្បត្តិនោះនឹងចូលទៅក្នុងនគរព្រះដោយពិបាកណាស់ បើសត្វអូតនឹងចូលតាមប្រហោងមកជុលនោះងាយជិះជាងមនុស្សអ្នកមានចូលទៅក្នុងនគរព្រះវិញគេក៏មានសេចក្តីប្លែកក្នុងចិត្តជាខ្លាំងទាំងនិយាយគ្នាទៅវិញទៅមកថាចុះបើដូច្នេះតើអ្នកណាអាចនឹងបានសងគ្រោះព្រះយេស៊ូវទ្រង់ទតទៅគេមានបន្ទូលថាកាលនោះមនុស្សលោកធ្វើពុំកើតទេតែព្រះទ្រង់ធ្វើកើតត្បិតព្រះទ្រង់អាចនឹងធ្វើកើតទាំងអស់បាន នោះពេត្រុសចាប់តាំងទូលទ្រង់ថាមើលយើងខ្ញុំបានលះចោលទាំងអស់មកតាមទ្រង់ហើយតែព្រះយេស៊ូវមានបន្ទូលឆ្លើយថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាមិនដែលមានអ្នកណាដែលលះចោលផ្ទះសម្បែងបងប្អូនប្រុសស្រីឪពុកម្ដាយប្រពន្ធកូនឬស្រីចំការដោយព្រោះយល់ដល់ខ្ញុំហើយនឹងដំណឹងល្អឥតបានទទួលជា100%ឡើងក្នុងសម័យនេះនោះឡើយគឺជាផ្ទះសម្បែង
bong phaon prok srei madai hai kon nung srai chom ka prom tiang sekdei biet bien dai hai dol pra luk nei nung ban chivit ruh oh ka chenik phong tae nung mien manuh mun teu che krau che chraen hai manuh krau teu che mun veng kompung da da tam phleu lang teu ai krong jerusalem nu pre yesu jieng mok ke hai puok sa mien chit vul vul ko da tam trong teu tiang phai phat trong ko yok puok 12 mok mot ong tiet chap tang mien bontul prab ampika da trou kaet mok dol trong tha meul jieng lang teu ai krong jerusalem nu kon manuh ning trou banchun teu ai puok sangkreach ning puok acha ke ning kat tos lok dol chivit hai banchun teu dol puok sah dotei puok nu ning chom ok meul ngiei vie ning rompot dos dak hai samlap lok ruoj 3 thngai kraoy da slap teu nu lok ning ruoh lang veng khana nu jakob ning yohan che kon sebede ko mok tul trong tha lok kru som lok samrach ao jeung khnyom tam sekdei somnom robos jeung khnyom phong trong mien bantul su tha ta chong ao khnyom samrach avai ao neak ke ko tul chlai tha som ao jeung khnyom ban angkuy neu mneak khang sdam hai mneak khang chveing lok ក្នុង ស្ថាន នៃ សេរី ល្អ របស់ លោក តែ ព្រះ យេស៊ូ មាន បន្ទូល ថា អ្នក មិន យល់ សេចក្តី ដែល អ្នក សូម នោះ ទេ តើ អ្នក អាច នឹង ផឹក អំពី ពែង ដែល ខ្ញុំ ផឹក ហើយ ទទួល បុណ្យ ជ្រមុជ ដែល ខ្ញុំ ទទួល បាន ឬ ទេ គេ ទូល ឆ្លើយ ថា ទទួល បាន នោះ ព្រះ យេស៊ូ មាន បន្ទូល តប ថា អ្នក រាល់ គ្នា នឹង ផឹក អំពី ពែង ខ្ញុំ ហើយ ទទួល បុណ្យ ជ្រមុជ ដែល ខ្ញុំ ទទួល មែន តែ ដែល អង្គុយ ខាង ស្ដាំ ឬ ខាង ឆ្វេង ខ្ញុំ នោះ មិន ស្រេច នឹង ខ្ញុំ ទេ គឺ សម្រាប់ តែ អ្នក ណា ដែល ទី នោះ បាន រៀប ចំ ទុក ឲ្យ ប៉ុណ្ណោះ កាល 10 អ្នក ឯ ទៀត បាន លឺ សេចក្តី នោះ នោះ គេ ក៏ នឹក តូច ចិត្ត នឹង យ៉ាកុប ហើយ នឹង យូហាន តែ ព្រះ យេស៊ូ ទ្រង់ ហៅ អ្នក ទាំង នោះ មក មាន បន្ទូល ថា អ្នក រាល់ គ្នា ដឹង ថា ពួក អ្នក ដែល បាន រាប់ ជា ចវាយ នៃ សាស ដតី គេ គ្រប់ គ្រង លើ សាស របស់ ខ្លួន ហើយ ពួក អ្នក ធំ ក៏ មាន អំណាច លើ គេ ដែរ ប៉ុន្តែ មិន ត្រូវ ឲ្យ មាន ដូច្នោះ ក្នុង ពួក អ្នក រាល់ គ្នា ឡើយ អ្នក ណា ក្នុង ពួក អ្នក រាល់ គ្នា ដែល ចង់ ធ្វើ ជា ធំ នោះ នឹង ត្រូវ ធ្វើ ជា អ្នក បម្រើ ដល់ អ្នក រាល់ គ្នា វិញ ឯ អ្នក ណា ក្នុង ពួក អ្នក រាល់ គ្នា ដែល ចង់ បាន ជា លេខ 1 អ្នក នោះ ត្រូវ ធ្វើ ជា បាវ ដល់ អ្នក ទាំង អស់ វិញ ត្បិត កូន មនុស្ស ក៏ បាន មក មិន មែន ឲ្យ គេ បម្រើ ដែរ គឺ ដើម្បី នឹង បម្រើ គេ វិញ ហើយ នឹង ឲ្យ ជីវិត ខ្លួន ទុក ជា ថ្លៃ លោះ មនុស្ស ជា ច្រើន ផង ខណៈ នោះ ក៏ មក ដល់ ក្រុង យេរីខូ ហើយ កំពុង ដែល ទ្រង់ ជាង ចេញ ពី នោះ ទៅ ព្រម ទាំង ពួក សិស្ស និង វង មនុស្ស ជា ធំ ផង នោះ មាន មនុស្ស ខ្វាក់ ឈ្មោះ បាទីមេ ជា កូន ទីមេ កំពុង អង្គុយ សូម ទាន នៅ មាត់ ផ្លូវ កាល គាត់ បាន ឮ ថា ជា ព្រះ យេស៊ូ ពី ណាសារ៉េត នោះ ក៏ តាំង ស្រែក ឡើង ថា អោ ព្រះ យេស៊ូ ជា ព្រះ វង្ស លោក ដាវីត អើយ សូម អាណិត មេត្តា ដល់ ទូល បង្គំ ផង មាន មនុស្ស ជា ច្រើន កំ ហែង ឲ្យ គាត់ នៅ ស្ងៀម តែ គាត់ ស្រែក រឹត តែ ខ្លាំង ឡើង ថា អោ ព្រះ អង្គ ជា ព្រះ វង្ស លោក ដាវីត អើយ សូម អាណិត មេត្តា ដល់ ទូល បង្គំ ផង នោះ ព្រះ យេស៊ូ ទ្រង់ ឈប់ ហើយ ប្រាប់ ឲ្យ គេ ហៅ គាត់ មក គេ ក៏ ហៅ មក ដោយ ប្រាប់ ថា ចូល សង្ឃឹម ចុះ ហើយ ក្រោក ឡើង លោក ហៅ ឯង គាត់ បោះ អាវ ធំ ចោល រួច ស្ទុះ ក្រោក ឡើង ទៅ ឯ ព្រះ យេស៊ូ ទ្រង់ មាន បន្ទូល សួរ គាត់ ថា តើ ចង់ ឲ្យ ខ្ញុំ ធ្វើ អ្វី ឲ្យ អ្នក អ្នក នោះ ទូល ឆ្លើយ ថា លោក គ្រូ អើយ សូម ប្រោះ ភ្នែក ទូល បង្គំ ឲ្យ បាន ភ្លឺ ឡើង ទ្រង់ មាន បន្ទូល ទៅ គាត់ ថា ទៅ ចុះ សេចក្តី ជំនឿ អ្នក បាន សង គ្រោះ អ្នក ហើយ ស្រាប់ តែ ភ្នែក ក៏ ភ្លឺ ឡើង ភ្លាម រួច គាត់ ដើរ តាម ទ្រង់ ទៅ